គីមចុងអ៊ីលស្ថាបនិកនុយក្លេអ៊ែរកូរ៉េខាងជើងគីមចុងអ៊ីលគឺជាអ្នកនយោបាយផ្ដាច់ការរបស់កូរ៉េខាងជើងដែលធ្លាប់ធ្វើជាមេដឹកនាំកំពូលកូរ៉េខាងជើងចាប់ពីឆ្នាំ1994ដល់2011លោកបានបន្តតំណែងដឹកនាំកូរ៉េខាងជើងក្រោយពីការស្លាប់របស់លោកគីមអ៊ីលសុងដែលជាឪពុកបង្កើតរបស់លោកហើយក៏ជាស្ថាបនិកកូរ៉េខាងជើងនៅក្នុងអំឡុងពេលនៃការដឹកនាំប្រទេសលោកបានផ្ដោតសំខាន់ទៅលើកម្មវិធីផលិតអាវុធនុយក្លេអ៊ែរជាងជាការយកចិត្តទុកដាក់លើស្ថានភាពសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជននៅក្នុងមួយជីវិតរបស់គាត់លោកគីមចុងអ៊ីលបានប្រើកណ្ដាប់ដៃដែកដើម្បីដឹកនាំប្រទេសកូរ៉េខាងជើងដោយមិនអើពើទៅលើការរិះគន់របស់បរទេសណាមួយឡើយលោកគីមចុងអ៊ីលកើតនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ1941នៅជំរំយោធាព្រៃសម្ងាត់នៅលើកំពូលភ្នំបាក់ទូដែលជាចំណុចខ្ពស់បំផុតនៅលើឧបទ្វីបកូរ៉េលោកត្រូវបានគេស្គាល់ថាជាកូនប្រុសច្បងរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមអ៊ីលសុងដែលជាស្ថាបនិកនិងជាមេដឹកនាំនៃសាធារណរដ្ឋកូរ៉េខាងជើងក្នុងឆ្នាំ1948គីមចុងអ៊ីលគឺជាកូនប្រុសដែលមកពីគ្រួសារអ្នកជាតិនិយមដែលបានតស៊ូយ៉ាងសកម្មប្រឆាំងចក្រពត្តិនិយមជប៉ុននៅដើមសតវត្សទី20គីមចុងអ៊ីលបានចូលរៀននៅសាលាបដិវត្តន៍ម៉ាំងយ៉ុងដេដែលត្រូវបានបង្កើតឡើងដោយអប់រំកូនចៅរបស់សមមិត្តគីមអ៊ីលសុងក្នុងការកាន់កាប់អាវុធនិងដើម្បីបណ្ដុះបណ្ដាលមេដឹកនាំនយោបាយនាពេលអនាគតរបស់កូរ៉េខាងជើងពីឆ្នាំ1950ដល់ឆ្នាំ1952ក្នុងអំឡុងមានសង្គ្រាមកូរ៉េលោកបានស្នាក់នៅទីកន្លែងដែលមានសុវត្ថិភាពនិងចាប់ផ្ដើមការសិក្សាដំបូងនៅបឋមសិក្សាមួយកន្លែងក្នុងទីក្រុងជីលីនសាធារណរដ្ឋប្រជាមានិតចិនពេញមួយការសិក្សារបស់លោកគីមភាគច្រើនពាក់ព័ន្ធទៅនឹងនយោបាយកុម្មុយនីសនៃទ្រឹស្ដីនយោបាយម៉ាក់និយមក្រោយមកលោកបានបញ្ចប់ការសិក្សានៅវិទ្យាល័យណាមសានក្នុងទីក្រុងព្យុងយ៉ាងក្នុងឆ្នាំ1958ហើយបន្ទាប់មកបានចូលរៀននៅ Academy នៅប្រទេសអាល្លឺម៉ង់ខាងកើតពីឆ្នាំ1960ដល់ឆ្នាំ1962ក្នុងអំឡុងពេលនោះលោកក៏បានអមដំណើរឪពុករបស់ខ្លួនក្នុងដំណើរទស្សនកិច្ចនៅតាមខេត្តមួយចំនួនរបស់ប្រទេសកូរ៉េខាងជើងក្នុងឆ្នាំ1961គីមចុងអ៊ីលបានចូលរួមជាមួយគណៈបកពលករដែលជាគណៈបកកាន់អំណាចផ្លូវការរបស់ប្រទេសកូរ៉េខាងជើងក្នុងខែកក្កដាអ្នកជំនាញនយោបាយភាគច្រើនជឿថាគណៈបកនេះធ្វើតាមប្រពៃណីនៃនយោបាយស្តាលីននិយមទោះបីកូរ៉េខាងជើងបានចាប់ផ្ដើមឃ្លាតឆ្ងាយពីការគ្រប់គ្រងរបស់សូវៀតនៅឆ្នាំ1956ក៏ដោយមិនយូរប៉ុន្មានលោកបានផ្ទេរទៅសាកលវិទ្យាល័យគីមអ៊ីលសុងជាកន្លែងដែលលោកបានបញ្ចប់ការសិក្សាជាមួយនឹងមុខជំនាញផ្នែកសេដ្ឋកិច្ចនយោបាយនៅឆ្នាំ1963ទសវត្សរ៍ឆ្នាំ1960គឺជាពេលវេលាដែលមានភាពតានតឹងខ្លាំងរវាងប្រទេសកុម្មុយនីសជាច្រើនប្រទេសចិននិងសហភាពសូវៀតកំពុងប៉ះទង្គិចគ្នាជុំវិញការខ្វែងគំនិតគ្នាខាងមនោគមវិជ្ជាដែលបណ្ដាលឲ្យមានការប៉ះទង្គិចគ្នានៅតាមព្រំដែនប្រទេសរណបសូវៀតនៅអឺរ៉ុបខាងកើតកំពុងឆាបឆេះដោយភាពមិនចុះសម្រុងហើយកូរ៉េខាងជើងកំពុងដកខ្លួនចេញពីឥទ្ធិពលទាំងសូវៀតនិងចិននៅក្នុងប្រទេសកូរ៉េខាងជើងកម្លាំងផ្ទៃក្នុងកំពុងព្យាយាមកែប្រែសារបដិវត្តន៍របស់បកលោកគីមចុងអ៊ីលត្រូវបានតែងតាំងនៅក្នុងគណៈកម្មាធិការមជ្ឈិមបកកម្មករដើម្បីដឹកនាំការវិលុកប្រឆាំងនឹងអ្នកបះបោរនិងធានាថាគណៈបកនេះមិនងាកចេញពីបន្ទាត់មនោគមវិជ្ជាដែលបានកំណត់ដោយឪពុករបស់ខ្លួនគឺគីមអ៊ីលសុងនោះឡើយលោកក៏បានដឹកនាំកិច្ចខិតខំប្រឹងប្រែងដើម្បីលាតត្រដាងអ្នកប្រឆាំងនិងគោលនយោបាយបំភ្លឺដើម្បីធានាការអនុវត្តយ៉ាងតឹងរ៉ឹងនៃប្រព័ន្ធមនោគមវិជ្ជារបស់គណៈបក
លើសពីនេះគាត់បានធ្វើកំណែទម្រង់យោធាដ៏សំខាន់ដើម្បីពង្រឹងការគ្រប់គ្រងរបស់បកលើយោធានិងបណ្ដេញមន្ត្រីដែលមិនស្មោះត្រង់លោកគឹមអ៊ីលសុងបានចាប់ផ្ដើមរៀបចំកូនប្រុសច្បងរបស់ខ្លួនគឺគឹមចុងអ៊ីលឲ្យដឹកនាំកូរ៉េខាងជើងនៅដើមទសវត្សរ៍ឆ្នាំ1970ចាប់ពីចន្លោះឆ្នាំ1971ដល់1980លោកគឹមចុងអ៊ីលត្រូវបានតែងតាំងឲ្យកាន់តំណែងសំខាន់ៗនៅក្នុងគណៈបកពលករកូរ៉េនៅទសវត្សរ៍ឆ្នាំ1980លោកគឹមចុងអ៊ីលត្រូវបានរៀបចំឲ្យឡើងដើម្បីស្នងតំណែងពីឪពុកជាមេដឹកនាំកូរ៉េខាងជើងនៅពេលនោះរដ្ឋាភិបាលបានចាប់ផ្ដើមកសាងទំនៀមទម្លាប់បុគ្គលលក្ខណៈជំរុញឲ្យលោកគឹមចុងអ៊ីលឲ្យដើរតាមលំនាំរបស់ឪពុករបស់ខ្លួនគឺលោកគឹមអ៊ីលសុងមិនខុសពីឪពុកលោកត្រង់ណាសោះលោកគឹមចុងអ៊ីលជាអ្នកស្នងតំណែងគ្រួសារគឹមដែលមានចរិតស្មោះស្ម័គ្រទៅនឹងបកកុម្មុយនីសកូរ៉េប៉ុន្តែបុរសដែលកាលពីរស់នៅតែងតាពាក់វ៉ែនតាខ្មៅនិងស្លៀកឯកសណ្ឋានពណ៌កគីរូបនេះត្រូវបានបរទេសជាច្រើនជាពិសេសពួកមជ្ឈមប្រទេសចាប់ទុកជាមេដឹកនាំផ្ដាច់ការគ្មានត្រាប្រណីនិងមិនមានហេតុផលចាប់តាំងពីពេលលោកកាន់អំណាចរយៈពេល17ឆ្នាំមកគ្រោះអត់ឃ្លានបានរឹតរត់ប្រទេសមួយនេះគ្រាន់តែប៉ុន្មានឆ្នាំដំបូងនៃការកាន់តំណែងរបស់លោកប្រជាជនប្រមាណ1លាននាក់បានស្លាប់ដោយការអត់ឃ្លានមេដឹកនាំដែលគេដាក់ងារនៅក្នុងប្រទេសជាមេដឹកនាំដ៏អស្ចារ្យរូបនេះបានដឹកនាំសេដ្ឋកិច្ចប្រទេសដោយបិទទ្វារជិតអំពើពុករលួយនិងការប្រកាន់បកពួកក៏ជាមូលហេតុមួយទៀតដែលជំរុញឲ្យប្រទេសនេះកាន់តែក្រក្រីផងដែរផ្ទុយទៅវិញលោកបាយជាខិតខំអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអ៊ែរនិងបាញ់កាំជ្រួចមីស៊ីលដើម្បីគំរាមកំហែងប្រទេសកូរ៉េខាងត្បូងនិងជប៉ុនដែលជាប្រទេសជិតខាងរបស់ខ្លួនអិរិយាបថនេះហើយដែលបានបណ្ដាលឲ្យអន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសមួយនេះក្នុងឆ្នាំ1994រដ្ឋបាល Clinton និងកូរ៉េខាងជើងបានយល់ព្រមគ្រប់ខណ្ឌដែលរៀបចំឡើងដើម្បីបង្កកនិងរុះរើកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងជាថ្នូរថាសហរដ្ឋអាមេរិកនឹងផ្ដល់ជំនួយក្នុងការផលិតម៉ាស៊ីនរេអាក់ទ័រនុយក្លេអ៊ែរដែលបង្កើតថាមពលចំនួន2និងផ្គត់ផ្គង់ប្រេងឥន្ធនៈនិងជំនួយសេដ្ឋកិច្ចផ្សេងៗទៀតក្នុងឆ្នាំ2000ប្រធានាធិបតីនៃប្រទេសកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានជួបពិភាក្សាការទូតឲ្យបានយល់ព្រមជំរុញការផ្សះផ្សានិងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសទាំងពីរកិច្ចការព្រមព្រៀងនេះបានអនុញ្ញាតឲ្យបងប្អូនកូរ៉េទាំងពីរជួបជុំគ្នាឡើងវិញនិងជាសញ្ញាមួយឆ្ពោះទៅរកការបង្កើនពាណិជ្ជកម្មនិងការវិនិយោគប៉ុន្តែមួយរយៈក្រោយមកបានលេចឡើងថាកូរ៉េខាងជើងបានចូលសង្គមអន្តរជាតិវិញបន្ទាប់មកក្នុងឆ្នាំ2002ទីភ្នាក់ងារស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកបានសង្ស័យថាកូរ៉េខាងជើងកំពុងបង្កើនសារធាតុអ៊ុយរ៉ាញ៉ូមដែលសន្មតថាផលិតអាវុធនុយក្លេអ៊ែរភ្លាមនោះរដ្ឋបាល George W. Bush បានលុបចោលសន្ធិសញ្ញាឆ្នាំ1994ដែលបង្កើតឡើងដើម្បីលុបបំបាត់កម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទីបំផុតនៅឆ្នាំ2003រដ្ឋាភិបាលរបស់គឹមចុងអ៊ីលបានទទួលស្គាល់ថាបានផលិតអាវុធនុយក្លេអ៊ែរប៉ុន្តែសម្រាប់គោលបំណងសន្តិសុខនៅខែមករាឆ្នាំ2003លោកគឹមបានប្រកាសថាកូរ៉េខាងជើងកំពុងដកខ្លួនចេញពីសន្ធិសញ្ញាមិនរិះសាយភាយនុយក្លេអ៊ែរហើយគ្រោងនឹងអភិវឌ្ឍអាវុធនុយក្លេអ៊ែរបន្ថែមនៅចុងឆ្នាំ2003ទីភ្នាក់ងារស៊ើបការសម្ងាត់កណ្ដាលបានចេញរបាយការណ៍មួយថាកូរ៉េខាងជើងមានគ្រាប់បែកនុយក្លេអ៊ែរប្រហែលជា2គ្រាប់ពេលនោះរដ្ឋាភិបាលចិនបានឈានជើងចូលដើម្បីព្យាយាមសម្រុះសម្រួលដំណោះស្រាយប៉ុន្តែអតីតប្រធានាធិបតីអាមេរិក George W. Bush បានបដិសេធមិនជួបជាមួយលោកគឹមចុងអ៊ីលមួយទល់នឹងមួយហើយផ្ទុយទៅវិញលោកបានទទូចឲ្យមានការចរចាពហុភាគីក្នុងនោះចិនអាចប្រមូលរុស្ស៊ីជប៉ុនកូរ៉េខាងត្បូង
និងអាមេរិកដើម្បីចរចាជាមួយកូរ៉េខាងជើងការពិភាក្សាត្រូវបានធ្វើឡើងក្នុងឆ្នាំ 2003, 2004 និង2 ដងក្នុងមួយឆ្នាំ 2005 តាមរយៈកិច្ចប្រជុំទាំងអស់រដ្ឋបាលប៊ូសបានទាមទារឲ្យកូរ៉េខាងជើងលុបបំបាត់កម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនកូរ៉េខាងជើងបន្តបដិសេធសំណើនេះក្នុងឆ្នាំ 2006 ទីភ្នាក់ងារសារព័ត៌មានកណ្ដាលរបស់កូរ៉េខាងជើងបានប្រកាសថាកូរ៉េខាងជើងបានធ្វើតេស្តគ្រាប់បែកនុយក្លេអ៊ែរក្រោមដីដោយជោគជ័យបន្ទាប់ពីប្រកាសថាជោគជ័យក្នុងការពិសោធន៍នុយក្លេអ៊ែរលោកគីមចុងអ៊ីលត្រូវបានគេមើលឃើញថាជាមេដឹកនាំពោពេញដោយអាថ៌កំបាំងនៅលើឆាកនយោបាយអន្តរជាតិដោយសារតែលោកកំរនឹងបញ្ចេញមតិជាសាធារណៈនិងស្ទើរតែមិនធ្វើដំណើរទស្សនកិច្ចនៅក្រៅប្រទេសណាសោះលោកត្រូវបានគេកត់សម្គាល់ផងដែរថាមិនត្រូវបង្ហាញខ្លួនជាសាធារណៈសម្រាប់កម្មវិធីដង្ហែភ្លើងអូឡ িম্প ពិកនៅទីក្រុងភ្ជុងយ៉ាងនៅក្នុងខែមេសាឆ្នាំ 2008 បន្ទាប់ពីលោកខកខានមិនបង្ហាញខ្លួនសម្រាប់ក្បួនដង្ហែយោធាអបអរខួបទី 60 របស់ប្រទេសកូរ៉េខាងជើងទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកបានជឿថាលោកគីមចុងអ៊ីលមានជំងឺធ្ងន់ធ្ងរសុខភាពរបស់លោកត្រូវបានអន្តរជាតិឃ្លាំមើលយ៉ាងជិតស្និទ្ធខណៈលោកគឺជាមេដឹកនាំដែលកាន់កាប់អាវុធនុយក្លេអ៊ែរជាមួយស្ថានភាពសេដ្ឋកិច្ចមិនច្បាស់លាស់ក្នុងប្រទេសភ្លាមលោកគីមចុងអ៊ីលមើលឃើញថាកូនប្រុសរបស់លោកណាម្នាក់អាចស្នងតំណែងជាក់ស្ដែងរបស់គាត់ឡើយខណៈកូនប្រុសទាំង3របស់គាត់បានចំណាយពេលស្ទើរតែពេញមួយជីវិតរបស់ពួកគេនៅក្រៅប្រទេសហើយហាក់បីដូចជាគ្មាននរណាម្នាក់ពេញចិត្តនឹងការកាន់តំណែងកំពូលនោះទេតែទោះជាយ៉ាងណានៅក្នុងឆ្នាំ 2009 របាយការណ៍ព័ត៌មានបានបង្ហាញថាលោកក្រុងនឹងដាក់ឈ្មោះកូនប្រុសរបស់គាត់លោកគីមចុងអ៊ុលជាអ្នកស្នងតំណែងរបស់គាត់ទីបំផុតលោកគីមចុងអ៊ិលបានទទួលមរណភាពនៅថ្ងៃទី 17 ខែធ្នូឆ្នាំ 2011 ដោយសាររោគគាំងបេះដូងពេលធ្វើដំណើរតាមរថភ្លើងនៅពេលដំណឹងមរណភាពរបស់មេដឹកនាំដែលគួរឲ្យព្រឺខ្លាចត្រូវបានចែកចាយប្រជាជនកូរ៉េខាងជើងបានដើរក្បួននៅរដ្ឋធានីទាំងទុក្ខសោកស្ដាយជាពន់ពេកក្រោយពីមរណភាពទៅលោកគីមចុងអ៊ុលដែលជាកូនប្រុសពៅសំណប់ចិត្តបានក្លាយជាមេដឹកនាំកូរ៉េខាងជើងនៅថ្ងៃទី 30 ខែធ្នូឆ្នាំ 2011 មូលហេតុចម្បងដែលលោកគីមចុងអ៊ុលអាចបន្តតំណែងពីឪពុករបស់លោកបានដោយសារលោកមានលក្ខណៈសម្បត្តិនិងបុគ្គលលក្ខណៈស្ទើរតែស្រដៀងទៅនឹងឪពុករបស់ខ្លួនឬនិយាយដោយឡែកកូនពៅរូបនេះមានគំនិតដើរត្រូវគន្លងត្រកូលគីមដែលស័ក្តិជាទីយាតស្នងត្រកូលបំផុតលោកគីមចុងអ៊ីលតែងនិយាយថាកូនពៅប្រុសរបស់លោកស្រឡាញ់អំណាចនិងអាចការពារអំណាចបានដូច្នេះទោះបីជាលោកគីមចុងអ៊ីលស្លាប់ក៏ទៅពិតមែនតែប្រទេសកូរ៉េខាងជើងនៅតែអាចក្តោបក្តាប់អំណាចយ៉ាងពេញដៃដោយគ្រួសារត្រកូលគីមដដែល។